ាស់ត្រឡប់មកសាជាថ្មីជាមួយនឹងវគ្គទី2បាទឃើញថានៅក្នុងវគ្គទី2នេះបាទដូចបានពីបើកទំព័រកម្មវិធីមកគឺជក់ចិត្តចាជក់ចិត្តដិតអារម្មណ៍តែម្ដងហើយបានជាជក់ចិត្តតារិសេនឹងកើតមកអ្នកល្អនិងអ្នកមិនល្អចាហើយអ្នកខ្លះណាទៀតនឹងដូចអ្នកគ្រូបានមានប្រសាទនឹងកាលពីខែមុននោះមានគេមកជួបអ្នកគ្រូតែប៉ុណ្ណឹងការវះកូនគឺច្រើនណាស់ព្រោះអីមកពុកម្ដាយចង់ឲ្យកូនល្អចាប៉ុន្តែអ្នកគ្រូអត់ទទួលមើលប្រសាទអីអត់មានថ្ងៃល្អទៀតចាអ្នកខ្លះគាត់ដល់គ្រប់ខែគាត់ត្រូវតែខំចិត្តកាត់ហើយនេះក៏អាចជាមូលហេតុដែលឲ្យគាត់មើលទៅដឹងផងនេះបងណាអ្នកខ្លះគាត់គិតថាហេតុអីបានអ្នកគ្រូអត់ទទួលមើលអញ្ចឹងបាទនេះគឺជាមូលហេតុវិញណាអ្នកគ្រូចាបាទនេះគ្រូមានអីបន្តបាទសុំជើងបាទពោះថាធម្មតាទេតូននឹងវះកូននឹងដោយការផលិតមនុស្សអញ្ចឹងចាយើងផលិតធនធានមនុស្សសម្រាប់ប្រទេសយើងចាបើសិនជាអ្នកហ្នឹងមកល្អអានឹងជួយប្រទេសជាតិយើងបានច្រើនណាតែបើសិនជាអ្នកហ្នឹងមករបៀបម៉ាហ្វៀអានឹងក៏យ៉ាប់ដែរចាអញ្ចឹងបើសិនជារិស័យគាត់ម៉ាហ្វៀយើងមិនទៅវាឲ្យកើតចាអញ្ចឹងបដ ாய் តាមធម្មជាតិបាទអញ្ចឹងវិញចាហើយមួយទៀតពាក់ព័ន្ធនឹងទៅពេលដែលយើងវាកូនហើយរិស័យយើងអត់បារម្ភទេថារិស័យកូននឹងធ្លាក់បាទតែស្អីយើងកំណត់ជោគជ័យតាជីវិតឲ្យគាត់ឲ្យបាត់ហ្នឹងចាតែគាត់ផលិតថាដូចផលិតចឹងណាដូចផលិតឡានចឹងណាចាប្រតារិស័យរបស់គាត់ប្រភេទឡានប្រភេទណាប្រភេទ Range Rover Rolls-Royce ហើយបើកតើបើកលើផ្លូវកៅស៊ូឬក្រូក្រហមចាអានឹងតើតទៅនឹងវាកូនអឺក្នុងករណីបែបនេះมันអាចមានវិធីអីកែប្រែទេនេះចាបើកាលណាចំថ្ងៃខែឆ្នាំកំណត់នឹងមកហើយគឺมันអាចកែបានទេបាទពួកអតចរិតគាត់មកអញ្ចឹងហើយគឺគ្រប់រិស័យគ្រប់អាចទាំងអស់តែម្ដងមានភាសាចាចុះយើងអាចនឹងមើលរិស័យអាចនឹងឲ្យគាត់ប្រាធិបនេះធិបនេះហ្នឹងអាហ្នឹងអាចកែបានអាហ្នឹងគឺកែដើម្បីឲ្យជីវិតគាត់ប្រសើរឡើងតែកែអតចរៈគឺពិបាកនឹងកែចាអ្នកគ្រូចាចុះអ្នកគ្រូមានមួយទៀតអានេះវាអាចជាឥទ្ធិពលអត់ចំពោះបើឪពុកម្ដាយសុខភាពមិនសូវល្អទេចាវះកូនរើសថ្ងៃល្អវាខុសគ្នាមិនអ្នកគ្រូអាហ្នឹងជួយបាន 80% អូមិនអាក្រក់ទៅតាមសុខភាពដូចឪពុកម្ដាយគាត់ទេចាហើយមួយទៀតអ្នកគ្រូចំពោះរឿងអ្នកគ្រូថាពេលដែលជួនណាទៅគាត់ឆ្លាញ់ភេទដូចគ្នាហ្នឹងគឺមកពីថ្ងៃខែឆ្នាំកំណើតរបស់គាត់ចុះអ្នកខ្លះគាត់ឆ្លាញ់ស្រីសុកសុកស្រាប់គាត់ទៅឆ្លាញ់ប្រុសវិញអ្នកខ្លះគាត់ឆ្លាញ់ប្រុសសុកសុកនឹងឲ្យមកឆ្លាញ់ស្រីវិញអ្នកគ្រូអាហ្នឹងគឺពាក់ព័ន្ធនឹងថ្ងៃខែឆ្នាំកំណើតជួនកាលអាចក្រងឆ្អឹងគាត់ខ្សោយចឹងក្រុងឆ្អឹងគាត់ខ្សោយក្រុងឆ្អឹងរិស័យរបស់គាត់ណាមិនក្រុងឆ្អឹងទូខ្លួនយើងទេណាក្រុងឆ្អឹងរិស័យខ្សោយចឹងនៅពេលដល់វ័យចមួយតែតរួមផ្លាញធាតណាមួយដែលជាធាតធ្វើឲ្យគាត់នឹងលែងស្រឡាញ់មនុស្សប្រុសមនុស្សស្រីឬក៏លែងស្រឡាញ់មនុស្សប្រុសអាហ្នឹងគឺគេដល់វ័យចមួយទៀតប៉ុន្តែក្នុងករណីហ្នឹងកែប្រែបានទេគ្រូកែបានទេបើយើងជួបចឹងហើយអឺជោគជតារិស័យរបស់មនុស្សម្នាក់ម្នាក់បរិហាញដឹងគាត់បានមានប្រសាសន៍ចឹងចាហើយមនុស្សម្នាក់គេតែនិយាយថាកាត់មកតែមានគូមិនថាសັດតាមលោកចាតែមានអ្នកមានជោគជតារិស័យដែលមិនមានគូនេះគ្រូមានជោគជតារិស័យខ្លះមានគូពិបាកបាទចាមានគូគឺក្រមានគូគឺវេទនាបាទជោគជតារិស័យខ្លះបើសិនជានៅម្នាក់ឯងអាចនឹងល្អជាងបាទអញ្ចឹងបើសិនជាជោគជតារិស័យខ្លះមានគូលោកត្រាតែយើងមានលុយ support គេបាទចាបើយើងអត់មានលុយ support គេទេមានលុយជួយគេទេគឺអត់បានទេអញ្ចឹងបានន័យថាគេមកចូលក្នុងជីវិតយើងដើម្បីតែលុយចានឹងមានអញ្ចឹងលេខខ្លះអ្នកខ្លះមានគូពិឃាតខ្លួនឯងចេះធ្វើឲ្យជីវិតខ្លួនឯងសុខភាពខ្លួនឯងធ្លាក់អីហ្នឹងគឺមានបញ្ហាចាដូចរិស័យខ្លះគេហៅថាអានេះបើសិននេះយើងនិយាយក៏គេអត់យល់ដែរណាភាសារបស់ហុងស៊ុយចាភាសារបស់ហុងស៊ុយរិស័យបែប1គាត់នៅមើលមករិស័យប្រភេទមនុស្សស្រីបែបហ្នឹងគឺពិបាករោគប្តីបាទចាបានន័យថារិស័យហ្នឹងពិឃាតប្តីចេះដល់ពេលប្តីនៅជាមួយគឺដូចថាទៅត្រៀមខ្លួនលហោដូចពិបាកណាអញ្ចឹងអត់នៅជាមួយចាអត់អាចនឹងនៅបើថាយើងនៅជាមួយគ្នាដោយភាពរីករាយគឺយើងនៅវិធបានតែបើសិននៅមួយគ្នាបែបលក្ខណៈអត់សុបាយបាទគេដឹងនេះចុះហ្នឹងមួយជាកំហុសខាងស្រីជាមួយទៀតជាកំហុសខាងប្រុសហើយយើងបានប្តីអត់កប់វិញអាហ្នឹងមានដែរនៅក្នុងពាន់នឹងរិស័យរបស់យើងចាដូចគេហៅថាជាសុកសុកបានប្តីជាប្តីមកទៅជាចៅវិញចាចាហ្នឹងគឺមកពីរិស័យរបស់យើងមកពីរិស័យរបស់យើងមិនកប់ជាមួយនឹងប្តីចាហ្នឹងគេរិស័យរបស់យើងទេអ្នកល្អប៉ុណ្ណាក៏ដោយនៅពេលដែលចូលមកក្នុងជីវិតយើងអាចនឹងអាក្រក់ចាអឺត្រឡប់ទៅខាងដើមវិញបន្តិចពាក់ព័ន្ធទៅនឹងអ្នកដែលកើតតាមធម្មជាតិយ៉ាងហ្នឹងបើសិនជាកើតមកប៉ះថ្ងៃខែល្អអញ្ចឹងទៅក៏ជោគជតារិស័យល្អទៅបាទ
តែអ្នកដែលកើតមកប៉ះមិនល្អក៏មិនល្អទៅតែទួយទៅវិញបើសិនជាការវះចាការវះហ្នឹងបើសិនជាជួបអូថោថាឡើយមិនចឹងខ្លួននេះគឺអ្នកគ្រូកំពុងតែមានគេឈ្មោះល្បីខ្លាំងណាស់ចាអញ្ចឹងបងប្អូនគាត់ជឿទំកិលលើអ្នកគ្រូគាត់អញ្ជើញមករកអ្នកគ្រូចាសអ្នកគ្រូធ្វើទៅក៏បានផលមែនដូចពួកយើងទៅមានអ្នកគ្រូជាដើមបាទអញ្ចឹងមកជួបអ្នកគ្រូទៅអូតូម៉ាទិកគឺដឹងល្អហើយប៉ុន្តែក្នុងករណីពេលខ្លះគាត់ទៅរកគូចិនសែមកវះអ្នកគ្រូគាត់ធ្លាប់ធ្លាប់ជួបថាមើលទៅអត់ល្អកូននឹងកើតក៏វះគេថារកចិនសែវះស្របទេតែអត់ល្អអានឹងមានវិធីខែគាត់បានព្រោះអីគាត់មិនជាធម្មជាតិអញ្ចឹងយើងអាចកែបានប៉ុន្តែมันបានពេញ 100% ទេចាតែបើសិនជារិស័យរបស់គាត់ត្រឹមតែរិស័យគាត់ធ្លាក់ដោយសារអីដោយសារតែគាត់ដាក់វិនិយោគទុនទៅបង្ខាតឬមួយក៏ពាក់ព័ន្ធនឹងគ្រោះថ្នាក់ចរាចរណ៍ឬមួយក៏ពាក់ព័ន្ធនឹងជំងឺណាអានឹងយើងអាចកែបានបាទតែបើសិនជាចុកគីតារិស័យថ្ងៃខែឆ្នាំកណ្ដាលទាំងថ្ងៃខែឆ្នាំកណ្ដាលរបស់គាត់ហ្នឹងគឺបានន័យថាមានរិស័យរបស់គាត់នៅក្នុងតួខ្លួនក្រងចៅរិស័យហ្នឹងថាគាត់ជាមនុស្សបែបណាម៉ាហ្វៀជាមនុស្សល្អឬជាមនុស្សកំណាញ់អាហ្នឹងគឺយើងកែបាននេះបាទណាយើងអាចកែបានទាំងថាយើងអាចជួយឲ្យសុខភាពគាត់ល្អអញ្ចឹងណាយើងកែពាក់ព័ន្ធនឹងសុខភាពពាក់ព័ន្ធនឹងធ្វើម៉េចឲ្យគាត់កុំធ្លាក់ពេកយើងអាចលើកឲ្យគាត់ឡើងវិញណាហ្នឹងគឺបានតែកែអតចរកម្មបាននេះចាអឺជាទូទៅនៅពេលដែលបុគ្គលម្នាក់ណាពេលដែលគ្រូដឹងថ្ងៃខែឆ្នាំកំណើតអស់គ្រូតែងតែដឹងថាស្លៀកពាក់ពណ៌អីត្រូវធៀបអីជាមួយយើងរបស់យើងល្អអីហ្នឹងទៅយូរថ្ងៃខែឆ្នាំកំណើតគឺតែមានដល់ម៉ោងហើយគឺមើលធ្លុះហ្មងដឹងដល់ចាដល់អនាគតចាអនាគតហើយចាប៉ុន្តែក្នុងករណីតែបើយើងរិស្សីយើងមិនសូវល្អយើងខ្វះធៀបដីយើងព្យាយាមបន្ថែមធៀបដីមកឲ្យស្លៀកពាក់ពណ៌អីចឹងទៅដាក់ឡាក់ប៉ុន្តែក្នុងករណីថាបើសិនជាគាត់រិស្សីគាត់ហ្នឹងគឺជាមនុស្សជាចោរគឺជាម៉ាហ្វៀអីអាហ្នឹងគាត់អត់មានខោអាវឬក៏អីគាត់ធ្វើគាត់កាត់បកអីបានទេគ្រូអាហ្នឹងមានទេដូចចរិតខ្លះណាគ្រូអត់ទេអញ្ចឹងគាត់ត្រូវតែទៅហ្នឹងហ្មងចាអឺចុះឥឡូវទៅទឹកត្រង់ទៅពេលបាទឥឡូវនេះពីកម្មវិធីដែលយើងតាំងត្រង់ទាំងពីរអ្នកពិធីករបាទសំពេសម្រាប់បន្តិចសិនហើយវគ្គក្រោយយើងជួបបន្តបាទចា